ta nhóm prefer kiss rồi có hợp về nhưng ao tới vì sân na chiên nị vì hiện các cái đại chiên và sân chiên kiss được ấp sơ gì hai mình chụp bạch ao ấp lên នាំមកជូនដោយ Food Panda កុំភ្លេចប្រើប្រូម៉ូកូដលេងរ៉ាដើម្បីទទួលបាន3ដុល្លារ discount ជីបងៗៗជំរាបសួរឬជាសួស្ដីណាខ្ញុំមកបុលេងសូមសុខមកកានវីដេអូថ្មីវីដេអូថ្ងៃហ្នឹងយើងនឹងនិយាយពីវីដេអូតិចទៀតមែនទឹកមាត់អញ្ចឹងថ្ងៃហ្នឹងយើងមកថតវីដេអូអ្នកទាំងអស់គ្នាចង់ថាខ្ញុំណាត់ដេប៉ារ៉ាមកថតតពីរនាក់ទេប៉ុន្តែមានជនទី3ចូលមកដល់ហើយមេរីណាជាអតីតមិត្តស្រីខ្ញុំហ្នឹងហើយហើយ yeah យើងនឹងធ្វើអា challenge មួយដែលថាតើ ex girlfriend ជាមួយនឹង girlfriend អ្នកណាគេដឹងពីខ្ញុំជាងហើយដល់ពេលទៅខ្ញុំព្យាយាមស្និទ្ធជាមួយនឹង ex girlfriend ហ្នឹងអញ្ចឹងណាហើយទោះបីគាត់ឆ្លើយត្រូវមិនក៏ដោយក៏ខ្ញុំថាគាត់ឆ្លើយខុសដែរយាយទៅធ្វើមិនឲ្យឲ្យដេប្រាខំយាយជាមួយនឹងថាដេប្រាខំហើយគាត់អត់តមកដល់ថ្ងៃហ្នឹងគាត់ late ជាងគេអញ្ចឹងសំមុខគាត់ទៅហើយកុំឲ្យខាតពេលយូរតិចទៀតយើងទៅមើលមើលថាតើ reaction គាត់យ៉ាងណាដែរអូខេ can't wait to see a few moments later ជីបាមីបាមីបាមជីវាសួរឬជីសួរស្អីណាគ្នាខ្ញុំបាទមិនលេងជីវាសួរហើយក៏សិស្សឯងអរគ្នា it's a beautiful sunny day ខ្ញុំដេប្រាបាទស្វាគមន៍មកកាន់វីដេអូថ្មីយើងមានភឿកិត្តិយស3នាក់ដែរតើអរគ្នាប៉ុន្តែយើងបង្ហាញតែមក2នាក់សិនដើម្បីទុកជាការសម្ប្រាយតែឥឡូវកុំឲ្យខាតទៅយូរយើងអញ្ជើញភឿកិត្តិយសទី3របស់យើងចូលមកក្នុងកាមេរ៉ា Hello សិស្សឯងអរគ្នាឈ្មោះលីណាអេលីណាបាទអ្នកអរគ្នាបាយជាស្គាល់ដូចដេប្រាក៏បាយដឹងដែរលីណាគឺជា my ex girlfriend ដែលមកស្រីខ្ញុំបាទតាពី4ឆ្នាំមុន Yeah How are you? How are you? សុខសប្បាយខាងជួបគ្នាយូរសុខសប្បាយធម្មតាដំបូងខ្ញុំគិតថាយើងលេង challenge តែ2នាក់ឯងប៉ុន្តែចង់ឲ្យវាកាន់តែសប្បាយរីករាយយ៉ាងទៅយើងលេង challenge 3នាក់ហើយយើងដូរ challenge យើងវិញថ្ងៃហ្នឹងខ្ញុំនឹងមកសួរសំណួរថាតើ2នាក់គាត់ដូចថា ex girlfriend ហើយជាមួយនឹង girlfriend ឥឡូវហ្នឹងអ្នកណាគេស្គាល់ខ្ញុំច្បាស់ជាងអញ្ចឹងកុំឲ្យខាតពេលយូរយើងសុំថាកែរីជួយហុចក្តារឈ្នួនឲ្យតិចបាទអេអូខេអញ្ចឹងឥឡូវយើងមានក្តារឈ្នួនមកហើយខ្ញុំនឹងសួរសំណួរហើយពួកគាត់នឹងចាំឆ្លើយសំណួររបស់ខ្ញុំអូខេអញ្ចឹងឥឡូវយើងចូលមកសំណួរដំបូងរបស់យើងសួរថាតើអីទៅដែលជា favorite fast food របស់ខ្ញុំអូខេ3 2 1សូមបង្ហាញចម្លើយមាន់បំពង burger ចម្លើយត្រឹមត្រូវគឺមាន់បំពងពេលដែលខ្ញុំឃ្លៀតគឺខ្ញុំចង់ញ៉ាំមាន់បំពងហើយពេលដែលយើងក្រោយញ៉ាំទៅវាបានព្រោះ burger ចាំយូរមែនតើតើខ្ញុំធ្លាប់ទៅប្រហែលប្រទេសអូខេឥឡូវយើងឃើញថាបេក្ខជនទាំង2គាត់មានចម្លើយរៀងខ្លួនហើយសូមបង្ហាញចម្លើយ4 6ចម្លើយដែលត្រឹមត្រូវគឺ6 Wow ដែលប្រាប់ជាប៉ាត់ជាបកាយមែនបាទទៅគឺសុំសារតែម្ដងចូលបងគ្នាមានដឹងទៅណាគ្នាយល់អឺដែលដឹងឲ្យ6ប្រទេសហ្នឹងគាត់បានអឺមើលមានអាមេរិកហ្វីលីពីនថៃវៀតណាមថៃទៅយើងទៅមួយគ្នាហ៎ម៉ាឡេហើយប្រទេសជាប់ហ្នឹងមួយទៀតអីគេជាប់ម៉ាឡេសិង្ហបុរីសិង្ហបុរីអូងាប់ហើយអ្នកទាំងអស់គ្នាចឹងមិនបានដឹងថា6ចុះដឹងដឹងអូខេតែហត់អត់ឃើញនេះតែគឺអាតែពណ៌អ្វីដែលខ្ញុំចូលចិត្តតោះ3 2 1បង្ហាញចម្លើយ black ក្រហមអូ black ហ្នឹងបោះប្រែខ្មៅថាបោះខ្មៅចាំក្រហមបោះប្រែអង់គ្លេសថា red អូខេអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺពណ៌ខ្មៅយេអរិយចង់និយាយថាពីមុនជិតពណ៌ក្រហមតែបើឥឡូវពេលធំទៅពណ៌ក្រហម like វាលិចលិចពេកអញ្ចឹងពេលខ្លះជិតពណ៌ខ្មៅរៀងច្រើនជាងពេកពណ៌ខ្មៅពេលពាក់មកវាអត់សូវហឹររបស់យល់ទេតើខ្ញុំរបួសដៃនេះនៅដៃស្ដាំហ្នឹងណាតាំងពីអាយុប៉ុន្មានអូខេសូមបង្ហាញចំឡើយ17ឆ្នាំ15ឆ្នាំអូខេចំណាយដែលត្រឹមត្រូវនោះគឺ17ឆ្នាំ5 10ឆ្នាំមកអត់ជាបោះតរោនេះចុះ15មកចាប់ដើមថត16តាចាប់ហើយចាប់ហើយអូខេតើខ្ញុំធ្លាប់មានមិត្តស្រីប្រហែលជាប្រហែលអ្នកប្រហែលអស់ហើយអុយអូកត់ទាំងអូណត់អរេអរេអត់កត់ទេសុំមើលមកសុំមើលទីណាអូខេតា3 2 1សុំបង្ហាញចម្លើយដេប្រា5ដល់7នាក់មេលីណាគឺ10នាក់ plus បាន10នាក់ឡើងលើទេ
Yeah, chung. Chung nói để thông thường nó cứ đọc lần vậy tới khoảng tha. Đẹp khá là dương trong dịch chết tha. Bê khá viên đây ta lơ online, lơ lơ bọn đàn sẵn cung. Nhưng ở đây chung nó khang khẻ người ta. Giờ bà tha chung khang khẻ nó như tập phẩm. Phẩm này ấy cho người ta bởi sân chìa sổ tầng online tầng ọt online cứ đọc nè. Ây dô mưu tờ, yeah. Yeah. Món ta lại quăng sắp phí dục, ok? Ok. Ta nhóm prefer kiss rồi có hợp vì xung đuổi trong cao đây mà đông mà bà sân chìa đê bà chai xung đuổi nâng thở mà bình tái bà sân chìa đê bà chai xung đuổi nâng khó cư đê bà chẳng kì ơi. Ok bây bì môi xung bằng 200 lời hợp kiss chùm lại đại trâm trời nụ cư hợp đại sao tờ nhung kết tha vì dương áo tới vì sân chìa chiên nị vì hiện có cái đại chiên bà sân chìa kiss đưa ạp sơ kì hai mình chụp bạch áo học liền มาดับเต้ฝรั่งความสมนุนปนดังชายเข้ามาไหน no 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 กูยังขอดับแปลงไงบ้างสมใจโอ้ยเหม็นเต้นแต่มันตุ๊กซาวดีล้อมันตาอะไรมันถวยใจเหมือนตุ๊กไฟมานะไฟแบบอย่ามันไพ่หมดโอเคจังยังปัดเจี๊ยสุ่มตอนนี้ตาคนนี้มันแตนมาสันเจี๊ยแปลงไงตาคนนี้จังนะนั่งไงขวานจ้างแผลเนี่ยคนนี้แทนมัดใส่เลยกระโดดเจี๊ยดัดมัดใส่กันแต่ต้องคนนี้วันได้เลยเดี๋ยวคนนี้นั่งไงมันแผลคนนี้กระโดดเดี๋ยวแท้บอกกระดาษเหมือนนั่งให้เลยนั่งเคลียร์ประดับเดี๋ยวได้ปลาเคลียร์หลอดโอเคเจ้าไหนทราบแต่สปอนเซอร์ยังไงนั่นคือฟูดแพนด้าออกคนแมนเทนจ้างแผลแทนฟูดไปไหนแล้วคือมีโปรโมชั่นวีคเดย์โปรโมชั่นคือหลอดดาวซามสบีร้อยกระโดดเจี๊ยวีคแคนโปรโมชั่นจองสัปดาห์เราดอลฮาสเปรย์โรยเจ้าหน้าคลีอาชัยมือแอปบอฟฟูแพนด้าบ้านอะไรบักคลีนี่จังยังไม่เก๋มวนปองมวนปองจ้าโอนสังเสาจ้าเอ๊ทำไมไม่เก๋เจ้าหนี้เราออเดอร์ให้จำโฮบัดดอลยื่นจำใหญ่คลีแทนตาไอส์เกิร์ลแฟนกันเราจีเกิร์ลเอ๊ะจะลำไอส์เกิร์ลแฟนกันเราจีเกิร์ลแฟนเลยจำไม่หมัดวงกวนอันใหญ่คลีบ้านเดียจังยังออเดอร์ฟูตั้งตังโอเคเนี่ยนะครับเราขอในยื่นตมออเดอร์มันเต้เราฟูดภายในยื่นมาดาวไลน์เลื่อนมันเต้นเลื่อนชิงการรบพังตกเตียนตาแกรมโอเคอับก้นว้าวสเปนเซนบาทอับก้นเฉินบองเพย์หายนะบองบาทเพย์ตามการหายใหญ่อ่ะมาจะยิ้มกันยื่นสุพีบรายยิ่งช่วยกิการใส่ให้ไอ้สเกลแก้มยิ่งมาช่วยกันหนึ่งตาเลยมาหกยังหมัดได้เลยเนี่ยแต่ว่าคนนี้มือตะกุท่าตันงเหม็นเต้นให้ยังอยู่ปีสวากรรมดักมันคือเลื่อนเหม็นเต้นดักสมาดาวจังอะไรยังมันใหญ่ท่าฮัทไอ้บันย่อมชมวยดังเมลิน่ามนฮัทไอ้บันปูยังใจเคยคนนี้ได้แต่ใหญ่คนนี้กันสามยังกระแทมหอมอันคนนี้ก่อนไอ้ยาผัวกระแทมมาแพะมาแหน่เป็นซาจิกระแทมสุดท้ายสุดท้ายโอเคโอเคสุดท้ายโอเคโอเคบัดสมัยยังมันยังกระแทมคลอมนะคลอมยังคลอมในสลายคนนี้จังเต้ហើយយើងធ្លាប់ដឹងពីចិត្តគ្នាដែរអញ្ចឹងណាអញ្ចឹងហេតុអីមិនយើងយកម្នាក់នឹងយកមកធ្វើសត្រូវយើងគ្រាន់តែយើងអត់បានឆ្លាញ់គ្នានឹងហើយតែបើសិនជាយើងពីមុនយើងអាចឆ្លាញ់ដូចសង្សារតែឥឡូវអញ្ចឹងយើងអាចមើលថែគ្នាដូចបងប្អូនអញ្ចឹងណានឹងហើយសួរវិញថាហេតុអីបានមេលីណាជាមួយនឹងដេប្រាអាចតាក់ទងគ្នាកើតអាចខលជីវិតពាក់គ្នាសុំឆៃមុនមកអូខេសាប់អូននឹងដឹងថាឃើញបងហើយមេលីណានៅតាក់ទងគ្នាល្អចឹងនិយាយថាចឹងមានថានៅរាប់អានគ្នាមាន connection ល្អចឹងណាហើយទៅពេលជួបមេលីណាមកដំបូងអត់ដូចក្នុងរឿងថាពេលសង្សារចាស់ជួបសង្សារលើណាអីណាចឹងហ៎នឹងអត់មានមកគ្រៀងខំគ្នាអ្នកទាំងអស់គ្នាជួបមេលីណាមកដល់ click ព្រមថាដូចស៊ីគ្នាហ្មងហើយវាពេញໃຫយគ្នាហើយសប្បាយចឹងអឺយ៉ាអូខេហើយវាមានអារម្មណ៍ដូចបងប្អូនច្រើនជាងអូមានអារម្មណ៍ថាបងប្អូនច្រើនជាងស្រត្រូវចឹងមកថាមេលីណាកាត់ដេប្រាជាស្ត្រីដែរអត់ទេមានអារម្មណ៍ថាបងប្អូនជាងជាជាងជាជាងមិនបើជាងមកន័យថាមានអារម្មណ៍ថាស្ត្រីនៅក្នុងនឹងដែរមែនទេមានអារម្មណ៍ថាអើយដូចបងប្អូនដូចបងប្អូនជាងស្ត្រីអញ្ចឹងមិនថាមានស្ត្រីក្នុងនឹងដែរ
អរេកូនកាត់អ៊ីតាលីអត់ចេះនិយាយខ្មែរណែដល់គ្នាបើកូនខ្មែរចេះនិយាយខ្មែរដែរអូខេតាមបន្តទៅចេះចង់និយាយថាពីអ្នកគាត់ពេលដែលជួបគ្នាដំបូងនោះណាដឹងអត់ពេលនៅតែបងលេងពេលណាមេលីណាមលីកតែបងលេងមេលីណាដូចប្អូនប្អូនស្រីរបស់បងប្រុសខ្ញុំដែរចឹងអញ្ចឹងដល់ពេលទៅដូចប្អូនស្រីរបស់ខ្ញុំចឹងឥឡូវចឹងណាចឹងទៅមានអារម្មណ៍ថាទោះបីជាមិនក៏ដោយក៏អាចនៅតែតាក់ទងគ្នាបានដែរហើយនៅក្នុងវីដេអូហ្នឹងក៏យើងសង្ឃឹមដែរថាអ្នកទាំងអស់គ្នាកំពុងទស្សនាហ្នឹងបើសិនជាបែកបាក់គ្នាហើយយើងអាចសង្ឃឹមថាបើកចិត្តឲ្យទូលាយដើម្បីទួយកការប៉ិតទៅហើយយើងកុំឲ្យកុំរបានគ្នាអត់ទេកុំយកគ្នាជាសត្រូវថាគេយ៉ាហើយសង្ឃឹមថាមានអ្នកដែលដូចដេប្រាដូចគ្នាដែលគិតថាកុំគិតថាអូឲ្យតើអតីតមិត្តស្រីគឺអក្រក់ឬក៏អញ្ចឹងហើយអត់ផ្លេចទេបើសិនជាអ្នកទាំងអស់គ្នាប្រើ Food Panda កុំផ្លេចបញ្ចូលបងមកកូនលេងប្រាដែលមាននៅលើហ្នឹងដើម្បីទទួលបាន3ដុល្លារ discount សម្រាប់ new user ហើយបើសិនជាមានកំហុសខុសឆ្គងខាងណាសូមខន្តីអភ័យទោសបងតាំងពីដើមរហូតដល់ចប់យ៉ាហើយដេប្រាមានអីនិយាយអត់ទេអត់មានអីនិយាយអូខេចាំមេលីណាមានអីនិយាយអត់មានអមេនិយាយទៅកាន់ fan ទេទៅកាន់ fan នឹងដាស៊ីមៀបសុស្ដីអរគុណអ្នកនរគ្នាមែនតើបានតាមដានសរសើរវីដេអូយ៉ាងតាមដានរត់ចាប់បើសិនជាចុចកុំភ្លេចចុច like ចុច share មួយផងហើយចង់មើលបន្តទៀតអាចคลิกខាងនេះคลิกខាងនេះបានជួបញោម Debra and Melina នៅវីដេអូក្រោយ bye bye ហកខ្ញុំជួយចិត្តអោបដោយសារតែខ្ញុំមានអារម្មណ៍ថាពេលអោបអញ្ចឹងទៅវាកក់ក្ដៅជាងពេល kiss boy kiss ទៅដែរអត់មានអីកក់ក្ដៅសោះហ្មងយល់មែនណាយ៉ានិយាយម្ដងទៀតមកនិយាយទៅ kiss hug វារៀងកក់ក្ដៅជាងតែបើ kiss អត់សូវវាប៉ុន្តែមិនដឹងមកធ្វើអីគេមិនដឹងថៃអីគេធ្វើអីគេSorry. Switch on fake, yeah. One more.